ឃើញណាត្រូវដល់ហើយឯនោះគេថាព្រោះដល់ហើយរាល់តែថ្ងៃនរណាក៏និយាយចឹងនរណាក៏និយាយចឹងនាងនឹងចិត្តតែឆ្ងល់ចុះពុទ្ធនិយាយរឿងអីបានគេចិត្តតែសរសើរថាព្រោះដល់ហើយណាត្រូវណាថ្ងៃនេះខ្ញុំដូចជាបានស្រាក់ស្បើយក្នុងចិត្តណាស្ដាប់រឿងនឹងអញ្ចឹងអាការសរសើរពីសេចក្តីល្អហ្នឹងវាធ្វើឲ្យមនុស្សសុំបីមិនចង់ក៏ចង់ដែរមែនឬមែនមែនឬមែនមែនឬមែនហ្នឹងហើយចុះបើផ្ទុយទៅវិញមកពីវត្តវិញណែស្អប់តានឹងដល់ណាណែធុញយាយនឹងដល់ហ្មងក្អេងក្អាងក្អេងក្អាងមើលមានតែឯងថ្ងៃណាក៏និយាយចឹងថ្ងៃណាក៏និយាយចឹងកូនគេឆ្ងល់គេនិយាយចាំម៉ែទៅវត្តទៅស្អីបើមកមកលើតែស្អប់យាយនឹងអញ្ចឹងគេមិនត្រឹមតែមិនចង់មកដោយខ្លួនគេទេសូម្បីម៉ែក៏លើគេគេលែងចង់ឲ្យមកដែរអ្នកខ្លាំងថាចឹងហើយចុះមកម៉ែឯងទៅនឹងតោះតែគ្នាទៅទៅដែរទី1ក៏គេមិនចង់ជ្រះថ្លាឲ្យម៉ែមកទៀតទី2កូនដែលមិនតន់ជ្រះថ្លាមកក៏គេមិនចង់មកដែរគេមិនចង់លើមែនមែនហើយញាតិញោមធម្មតាមកវត្តទៅទៅវិញនិយាយថាម៉េចជូនបិណ្ឌកុសលណាកូនណាម៉ែទៅបន់ប៉ុន្តែតោះឲ្យស្អប់យាយនឹងបន្តិចវិញបន់ម៉ែល្អទាំងអស់បន្តតែបន្តិចអញ្ចឹងហ៎អត់ទេហ្នឹងសាធុអញ្ចឹងហ្នឹងហ៎ឥឡូវអញ្ចឹងទៅចុះបើថ្មនិយាយអញ្ចឹងចុះបើយាយនឹងអាក្រក់មែនមកឲ្យកណានិយាយមិនខ្មិចឧទាហរណ៍អញ្ចឹងណាហ្នឹងតវ៉ាចុះមិនអត់ថាមកតវ៉ាទេហ្នឹងហ៎ឥឡូវលើករឿងថាទៅវត្តបើលើលោកទេព្រោះអីអីអញ្ចឹងទៅទៅវិញទៅសើអញ្ចឹងហើយប៉ុន្តែដល់ឃើញទៅលោកមើលទូទោះទៅវត្តឃើញទៅលោកធាក់គ្នាឲ្យកណានិយាយថាម៉េចចុះឧទាហរណ៍អញ្ចឹងចុះហ្នឹងឬក៏ទៅដល់វត្តនឹងលើតាយាយនេះអញ្ចឹងយាយនោះអញ្ចឹងញាតិញោមរឿងនឹងវាចេះតែមាននៅក្នុងសង្គមតាមពិតណាសេចក្តីសុខរបស់យើងព្រះអង្គសម្ដែងថាមានភ្នែកធ្វើដូចខ្វាក់មានត្រជាធ្វើដូចថ្លង់នោះអ្នកនឹងបានសុខយល់ទេនឹងប្រពុតព្រះអង្គសម្ដែងព្រះអង្គសម្ដែងណាថាដើម្បីមិនកង្វល់ចិត្តមិនទឹកមិនចង្អៀតចង្អល់អ្នកត្រូវតែជាមនុស្សមានភ្នែកធ្វើដូចខ្វាក់មានត្រជាធ្វើដូចថ្លង់កុំឃើញពេកកុំឮពេកតែឃើញពេកឮពេកពេកអ្នកដេកកាតុហើយយល់ទេយល់ទេហ្នឹងហើយយើងក៏គួរគិតដែរជាងការយើងមកឃើញលោកឃើញអីហ្នឹងញាតិញោមគិតពិចារណាមើលទៅសម័យសពថ្ងៃយើងមើលនៅមានអ្នកបួសហ្នឹងតកូនអ្នកកសិករតាមជនបទទេអ្នកទីក្រុងហ៎អ្នកទីក្រុងហ៎គេដូចជាមិនបួសទេមែនមែនទេមិនតែក្រុងឆ្ងាយទេករណីផ្សារកវាញហ្នឹងកូនអ្នកផ្សារបួសហ្មងមើលមែនមិនចុះនឹងមានការងារអញ្ចឹងអ្នកបួសសិនអ្នកអត់ការងារហើយបើលោកទៅបួសមួយសិនមនុស្សអស់សាច់ដល់ពេលវារៀនកើតវាដើរទៅលេងវាញៀនទៅឆ្នាំមួយដូចកូនអើយជួយផងយកសាមនឹងជឿបើបីឲ្យលោកដល់មកបួសហើយលោកខ្វះការអប់រំទីមកកើបជក់ឆ្នាំម៉ានឹងបដ ாய்
លោកទទួលគ្រោះថ្នាក់រហូតវត្តណាឲ្យតែរបស់ចង្រៃគេដាក់វត្តដល់ងអស់ហ្នឹងមែនអត់ផ្ទះខ្មោចលងប្រគេនលោកដើមពោដុំស្រួលប្រគេនលោកអាជ្រូកជើងប្រមាណនោះប្រគេនលោកអាដល់មនុស្សយ៉ាប់យ៉ាប់ក៏យកមកប្រគេនលោកលោកទទួលបានតែយ៉ាប់យ៉ាប់ទៅហ្មងហើយនៅរស់ហៅមកបំរើវត្តអត់មកទេដងងាប់អីបានឲ្យមកដាក់វត្តវត្តមួយមួយកប់ឡើងពេញខ្មោចហើយនៅរស់ហៅមកប្រើឲ្យរវល់ទៅពេលងាប់បានមកដេកវត្តនៅរស់ចាស់ហើយហ្នឹងនៅតែបំរើចៅម្ដែលមែនថាត្រូវអត់ត្រូវហ្នឹងបើថានៅរស់ហ្នឹងគឺថាយ៉ាងណាក៏ងាយដែរដល់ពេលងាប់អីបានមកនៅវត្តចោលមកស្ដាប់ធួរញាតិញោមតិចនៅមានផងនៅស្ដាប់បានខ្លះបានខ្លះញាតិញោមមិនបាច់ឆ្ងល់អីញាតិញោមចង់ដឹងថាស្លាប់ឲ្យស្ដាប់បានអត់ឥឡូវរុកតិចឲ្យតែខូចអស់ទៅដឹងស្ដាប់បានអត់អត់ទេងាប់ទៅវាលាយអស់ទៅហើយតិចហ្នឹងបានឲ្យស្ដាប់ហ្នឹងហើយចឹងថ្មនិយាយនេះទី1គឺកាលណាយើងជាគំរូល្អមានន័យថាជាការផ្សព្វផ្សាយមួយដ៏ល្អមែនទែនឧទាហរណ៍ដូចពេលដែលពរាជាជាសតុអត់ដែលស្គាល់ព្រះសម្មាសម្ពុទ្ធទេនៅពេលដែលក្តៅក្រហាយដោយសារកម្មរបស់ខ្លួនដែលសម្លាប់បិតានោះរាជអាមាត្យចេះតែនាំទៅជួបអ្នកនេះជួបអ្នកនោះដូចជួបអាចារ្យសញ្ជ័យមគ្គលិកកោសាស្អីស្អីហ្នឹងគឺថានាំទៅជួបអស់ប៉ុន្តែដោះស្រាយកង្វល់ផ្លូវចិត្តអត់បានអញ្ចឹងពេទ្យជីវកោមារផតនឹងក៏នាំទៅជួបព្រះសម្មាសម្ពុទ្ធនៅក្នុងចំការស្វាយរបស់ខ្លួននៅពេលនោះភិក្ខុរាប់រយអង្គញាតិញោមភិក្ខុរាប់រយអង្គពេលយប់ស្ងាត់តិចផ្កាយខែភ្លឺព្រះរាជាទៅដោយពលដំរីប៉ុន្តែបានការពិភាក្សាពីជីវកោមារផតថាយើងជិះយកកងតបទៅច្រើនចឹងដូចជាមិនគោរពព្រះអង្គទេអញ្ចឹងត្រូវចុះពីដំរីដើរទៅតែ2-3នាក់ជាមួយនឹងជីវកោមារផតនឹងដែលអ្នកនាំផ្លូវការដែលដើរទៅជាតែមើលផ្លូវអញ្ចឹងទៅគឺពេលយប់ដើរមិនបានមើលខាងហើយព្រះសម្មាសម្ពុទ្ធដឹងតែព្រះរាជាមកជួបអញ្ចឹងឲ្យភិក្ខុសង្ឃលោកវាចផ្លូវគង់ជាជួរនៅខាងអញ្ចឹងដល់ពេលចូលទៅថ្វាយអង្គមព្រះអង្គអង្គុយប៉ុកក៏លេចមើលខាងសិតតែភិក្ខុសង្ឃឲ្យស្ងាត់ឈឹងគង់យ៉ាងស្ងៀមយ៉ាងស្ងាត់ឈឹងភ័យហ្មងពីអញចូលមកនៅក្នុងកងតបសត្រូវដឹងហើយនឹងមនុស្សរាប់រយនៅជុំវិញអញតិចគេចាប់អញទៅមិនស្គាល់ថាប្រសងជាស្អីផងស្មានថាកងតបឈុតក្រហមយល់ទេអញ្ចឹងគ្រាន់តែឃើញបរិស័ទនេះនៅជុំវិញព្រះអង្គនោះស្ងាត់ស្ងៀមដោយមានរបៀបណាដោយមានរបៀបប៉ុណ្ណឹងក្នុងចិត្តអ្នកចូលទៅនឹងកោតខ្លាចព្រះអង្គយ៉ាងក្រៃលែងសូម្បីខ្លួនឯងជាព្រះរាជាអញ្ចឹងរបៀបវិន័យនៃសាវកគឺធ្វើឲ្យម្ចាស់សាសនានឹងកាន់តែខ្ពង់ខ្ពស់របៀបវិន័យនឹងសំខាន់ណាស់ហ្នឹងហើយប៉ណ្ណឹងមកអត់ហ៊ានមើលងាយព្រះអង្គអត់មានគិតថាខ្លួនឯងជាអីហាក់ដូចជាខ្លួនឯងជាកណ្ដោមួយនៅក្នុងអំណាចព្រះអង្គពេលនឹងព្រះរាជាក៏បានជ្រះថ្លាស្ដាប់ធួរព្រះអង្គទៅនឹងម្យ៉ាងនឹងសម័យនេះវិញដែលស្មាធ្លាប់ដើរគ្រប់ទីកន្លែងមានតែវត្តអារាមយើងទេដែលរញ៉េហើយរញ៉ៃជាងគេកម្មវិធីមនុស្សច្រើនច្រើនគ្រប់គ្រងមនុស្សមិនបានទេសំបីតកលែងអាត្មានឹងក៏គ្រប់គ្រងមិនតាន់បានល្អប្រមាណដែរ
ប៉ុន្តែវាមកពីធ្លាប់តាមវត្តពីមុនមកអញ្ចឹងបានប្រយ័ត្នបាត់អុយនោះពុញ្ញាតញោមខ្លះទៅវិវត្តផ្សេងផ្សេងមានតន់លះអាតម្លប់ចាស់ណាយកអាតម្លប់របស់វត្តខ្លួនឯងទៅជែកដល់វត្តអាត្មាទៀតនោះនៅពេលដែលចូលទៅនៅជប៉ុនញាតញោមមនុស្ស 50,000 នាក់មនុស្ស 50,000 នាក់នៅពេលដែលគេឲ្យស្ងប់ស្ងាត់មនុស្សអង្គុយតាំងចិត្តស្ដាប់ឮសូរតែមាត់ខ្អកខឹសខឹសឬក៏កាហេមតិចតួចតែអត់មានមនុស្សនិយាយគ្នាទេណាអុយស្ងាត់ឈឹងមនុស្ស 50,000 នាក់អង្គុយជាជួរជាជួរអត់មានអ្នកដើរស្វែងស្វាយទេសួរថានៅពេលដែលមនុស្ស 2-3 នាក់ចូលទៅបើឃើញគេស្ងាត់ទាំងអស់អញ្ចឹងមិនបាច់ឮគេប្រាប់ថាត្រូវតែស្ងាត់ក៏មិនហ៊ានលោឡាដែរពីព្រោះឃើញអ្នកមុនគេអង្គុយយ៉ាងស្ងប់ស្ងៀមមែនឬមិនមែនមែនឬមិនមែនហ្នឹងហើយដូច្នេះរបៀបវិន័យដែលនៅកន្លែងនីមួយនីមួយកាលណាមានការគោរពល្អកាលណាមានរបៀបវិន័យល្អអ្នកចូលទៅមិនហ៊ានទេអ្នកមើលចូលទៅគេមើលតែអ្នកមុនទំពាំងស្នងឫស្សីមានន័យថាអ្នកក្រោយតែងតែមើលអ្នកមុនជាធម្មជាធម្មតាហ្នឹងហើយវត្តនីមួយនីមួយដូចគ្នាអញ្ចឹងញាតិញោមទៅតែកសាងអញ្ចឹងធ្វើម៉េចទាំងប្រសងទាំងចារគណៈកម្មការហ្នឹងគឺថារៀបគោលការណ៍ឲ្យល្អពីរឿងការរៀបចំស្ដាប់ធัวក៏ដោយអីក៏ដោយគឺថាកុំទម្លាប់ឲ្យមានភាពរញ៉េររញ៉ៃសុខចិត្តមនុស្សតិចក៏ដោយឲ្យតែមានរបៀបញាតិញោមអញ្ចឹងណាមនុស្សតិចក៏ដោយឲ្យតែមានរបៀបតិចគង់តែបានច្រើនកាលណាអ្នកមកឃើញយើងមានសណ្ដាប់ធ្នាប់ឃើញយើងធ្វើល្អគង់តែផ្សាយពីមាត់មួយទៅមាត់និងមកពីញាតិញោមធ្វើវត្តថ្មីវត្តថ្មនិយាយហ្នឹងឃើញទេហ្នឹងហើយអញ្ចឹងគោលការណ៍របស់យើងកុំតន់ខ្វល់ថាអីធ្វើអញ្ចឹងខ្លាចអត់មានមនុស្សមកកុំគិតរឿងហ្នឹងកុំគិតកុំឲ្យតែយើងនិយាយពាក្យសម្ដីអាក្រក់ទៅរកគេទៅបានហើយណាគ្រាន់តែយើងរៀបចំយ៉ាងណាតាមគោលការណ៍របស់យើងទៅបានហើយតែរឿងពាក្យសម្ដីអាក្រក់តោះទៅជាគេអាហ្នឹងយើងកុំនិយាយពីព្រោះយើងមិនមានឲ្យលុយគេទេយើងគឺផ្សាយផលិតផលឲ្យគេយកលុយមកឲ្យយើងអ្នកផ្សាយផលិតផលលក់អីវ៉ៃអីវ៉ាន់គឺឲ្យគេគឺយើងលក់របស់ឲ្យគេដើម្បីបានចំណេញពីគេតែអ្នកមកវត្តគ្មានចំណេញស្អីពីវត្តទេគេមកដោយសទ្ធាគឺគេមកដោយសេចក្តីសប្បាយចិត្តកាលណាគេជ្រះថ្លាគេឲ្យលើសពីអ្វីដែលយើងសុំគេទៅទៀតឲ្យតែគេជ្រះថ្លាមែនឬមិនមែនមែនឬមិនមែនមែនអត់មែនហ្នឹងហើយយល់ទេបើយល់ទេស្អីទៀតហ្នឹងណាហើយដែលអាត្មានិយាយអញ្ចឹងនេះថាហាក់ដូចជាអាត្មានឹងរត់រៀបចំវត្តបានល្អណាស់ហើយថាវាមិនតន់ល្អណាស់ណាទេសំបីញាតិញោមសរសើរថាឃើញល្អហើយតែមិនតន់សំទឹកចិត្តដែលខ្លួនឯងចង់ឲ្យល្អទេក៏នៅតែមានការកែប្រែនៅតែមានការរៀបចំបន្តទៅទៀតហ្នឹងហើយបើគ្រាន់តែគេសរសើរថាល្អប៉ុណ្ណឹងឯងនៅប៉ុណ្ណឹងតាមពិតនៅពេលដែលយើងឈប់ដើរញាតិញោមត្រូវដឹងថានៅពេលដែលយើងឈប់ដើរមានន័យថាជាពេលដែលយើងថយរឿងស្អីក៏ដោយចុះដំណើរជីវិតរបស់យើងប្រៀបដូចជាការអុំទូកបញ្ច្រាស់ខ្សែទឹករឿងភាពនៅនឹងគ្មានទេប្រសិនបើយើងឧទាហរណ៍អុំទន្ទឹមគ្នាអុំទន្ទឹមគ្នាប្រសិនបើយើងឈប់មានន័យថាយើងថយខ្សែទឹកវាច្រានយើងមកក្រោយវិញរីឯអ្នកប្រឹងទៅមុខ
មកចំហៀនយើងថយមកចំហៀនយើងចាញ់គេពីចំហៀនស្អីក៏ដោយញាតិញោមដែលរៀនសូត្រឧទាហរណ៍រៀនសូត្រទាំងការរៀបចំស្អីមិនខុសពីការរៀនសូត្រទេឧទាហរណ៍ថារៀនយើងឈប់រៀនគេនៅរៀននៅពេលដែលយើងឈប់រៀនមិនមែនយើងនៅចេះតែប៉ុណ្្នឹងទេយើងភ្លេចមែនភ្លេចមែនអត់ភ្លេចគេនៅរៀនគេឡើងទៅមុខមកកម្រិតអញ្ចឹងគេទៅមុខមកកម្រិតយើងថយមកកម្រិតអញ្ចឹងចាញ់ពេលគេពីកម្រិតបាត់ឬស្អីក៏ដោយនៅមានជីវិតហ្នឹងគឺត្រូវតែផ្លាស់ប្ដូររហូតត្រូវតែធ្វើរហូតការចម្រើនកុសលធម៌ក៏ដូចគ្នាអញ្ចឹងដែរមិនថាអូល្អហើយគេសាស្ត្រល្អបានហើយឈប់ធ្វើតែប៉ុណ្្នឹងមិនមែនដដែលទេជាឱកាសពេលវេលាក្រំតែយើងដាក់ធិរៈថាឈប់សេចក្តីប្រមាថចូលមកដល់ជាឱកាសនៃបាបអកុសលចូលមកទុនត្រៀនហើយអញ្ចឹងនៅក្នុងលោកនេះជាការរៀបចំប្រទេសជាតិក៏ដោយជាការធ្វើអ្វីៗក៏ដោយសួរថាដូចអាមេរិកកាំងសពថ្ងៃដែលគេគិតថាជាមហាអំណាចទី1លើពិភពលោកសួរថាវាឈប់អភិវឌ្ឍទេណាវាព្រមខ្លួនវាប៉ុណ្្នឹងទេមិនព្រមទេបើព្រមឈប់ធ្វើអ្វីប៉ុណ្្នឹងមានន័យថាដើរថយក្រោយបន្តិចទៅមានប្រទេសដទៃជាមហាអំណាចគ្របវាវិញហ្នឹងអាហ្នឹងនិយាយឲ្យវាជ្រៅវាឆ្ងាយបន្តិចទៅប៉ុន្តែយ៉ាងណាជីវិតយើងมันអាចព្រមប៉ុណ្្នឹងទេជាមួយសេចក្តីល្អណាជាមួយសេចក្តីល្អជាមួយនឹងអំពើល្អมันអាចព្រមប៉ុណ្្នឹងទេអាចព្រមថាប៉ុណ្្នឹងបានហើយទល់តែញាតិញោមជាអរិយបុគ្គលទល់តែព្រះអរហន្តទើបយើងភ្ងាដឹងថាអូកិច្ចចប់ហើយសេចក្តីល្អធ្វើប៉ុណ្្នឹងបានហើយតែបើនៅជាបឋុជនសេចក្តីល្អมันអាចនិយាយថាខ្ញុំធ្វើច្រើនណាស់ហើយมันអាចនិយាយអញ្ចឹងទេណាបើច្រើនណាស់ហើយវាសំបានជាព្រះអរហន្តនេះណោះតែបើមិនតាន់ជាព្រះអរហន្តមានន័យថាសេចក្តីល្អរបស់យើងសុទ្ធតែនៅខ្វះខាតដូច្នេះកុំតាន់អើចោដោយសារតែគេសរសើរថាអូល្អហើយមែនទេល្អតាមកម្រិតដែលយើងគិតមនុស្សសាមញ្ញប៉ុន្តែបើមនុស្សគេខ្ពស់ជាងយើងឃើញថាយើងមិនតាន់ល្អទេណាដូចយើងជាអ្នកចេះឧទាហរណ៍ថាចេះអ្នកដែលទាបជាងយើងចេះតែសើថាយើងចេះប៉ុន្តែបើអ្នកខ្ពស់ជាងយើងគេមិនតាន់ឃើញថាយើងចេះទេពីព្រោះវានៅមានកម្រិតអញ្ចឹងត្រូវតែដើរពិភពលោកកំពុងតែប្រែប្រួលសង្ខារធម៌ទាំងឡាយកំពុងតែប្រែប្រួលរីឯយើងក៏ត្រូវតែប្រែប្រួលនៅការយល់ដឹងរបស់យើងគុណធម៌របស់យើងក៏ត្រូវតែវិវត្តដែលហៅថាការចម្រើនគុណធម៌និយាយចឹងយល់ទេយល់ទេយល់ទេយល់ថាម៉េចយល់ថាការបង្កើតវត្តហ្នឹងចុងក្រោយបន្តិចទៀតខ្ញុំនិយាយថានិយាយចេះញាតិញោមណាថ្ងៃក្រោយបើកើតរឿងម៉េចកុំភ្លេចសម្ដីអាត្មាដូចអាត្មាពីមុនមកដូចអាត្មាបង្កើតមនីរតនារាមអាត្មាថានៅកន្លែងហ្នឹងអាត្មានៅតែ3ឆ្នាំឯងយ៉ាងយូរបំផុតអាត្មានៅ5ឆ្នាំឯងដែលអាត្មានិយាយហ្នឹងអាត្មានិយាយថា3ឆ្នាំនៅពេលដែលមានអ្នកណាធ្វើការបានហើយប្រសងលោកចេះដឹងហើយឲ្យគេកាន់ការបន្តចុះហើយបើថាមិនតាន់បានទេនៅរហូតដល់5ឆ្នាំបើច្រាំ5ឆ្នាំនៅមិនមានអ្នកជួយបានទៀតក៏ឈប់អត់មានតទៅទៀតទេប៉ុន្តែនេះជាគោលការណ៍របស់ខ្លួនឯងតែថយមកគិតវិញការបង្កើតវត្តមិនមែនបង្កើតចោលមើលតែធ្វើស្រែតនេះមិនកើតផ្លាស់ទៅធ្វើតនោះអត់ទេពីព្រោះការកសាងវត្តអារាមក៏ជាចំណែកមួយនៃការផ្សព្វផ្សាយព្រះពុទ្ធសាសនានៅពេលដែលវត្តមួយដែលដួលទៅវត្តមួយដែលវាកើតរឿងរ៉ាវទៅ
វាមិនមែនជាបញ្ហារបស់វត្តមួយឡើយគឺជាបញ្ហារបស់ព្រះពុទ្ធសាសនាឧទាហរណ៍ដូចរូបរាងកាយយើងចឹងតបៅមិនតិចមែនប៉ុន្តែអត់ស្រួលខ្លួនទេយើងតបៅខ្លាយទៀតក៏តបៅជាគុំមួយប្រពន្ធមេដៃដល់ពេលវារីកទៅវាមិនឈឺតែនឹងទេខ្លួនយើងក៏ក្តៅដែរមែនមែនមែននឹងចឹងហើយដែលនៅរហូតដល់សប្តាហ៍ថ្ងៃនេះមិនមែនបានន័យថាគ្មានអ្នកណាបន្តបាននោះទេប៉ុន្តែគ្រាន់តែឃើញប្រយោជន៍ចង់រៀបចំថាតាមពិតការកសាងវត្តគឺយើងកសាងថ្វាយព្រះពុទ្ធសាសនាដើម្បីជាការតាំងមាំនៃព្រះពុទ្ធសាសនាដូច្នេះសុទ្ធតែការតាំងមាំនៃពុទ្ធសាសនានៅលើអ្នកណាខ្លះតាមពិតយើងអ្នកកសាងណាគ្រាន់តែជាអ្នកចាប់ផ្ដើមទេញាតិញោមញាតិត្រូវដឹងថាយើងអ្នកកសាងគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះតែឈ្មោះថាពុទ្ធសាសនារីចម្រើនវាត្រូវការពេលវេលាទៅមុខទៀតអស់ពីយើងទៅអ្នកក្រោយបន្តបានទៅទៀតយើងសម្លឹងឃើញអនាគតរបស់កូនចៅរបស់យើងហ្នឹងយើងឃើញសម្លឹងឃើញទៅដល់អនាគតកូនចៅរបស់យើងចុះអ្នកដែលកសាងដោយមិនមានគោលដៅយ៉ាងម៉េចជាខ្លះធ្វើមិនជាខ្លះអញឈប់ទៅហើយឈប់ទៅមិនមែនឈប់ទៅតែម្នាក់ឯងណាហាមគេអត់ឲ្យទៅទៀតណាតែអ្នកខ្លះធ្វើអាចារ្យគណៈកម្មការអញ្ចឹងដល់ពេលមានរឿងមានរ៉ាវអីឈប់ចូលវត្តគាត់ក៏ឈប់ទៅអាកូនចៅក៏ឈប់ឲ្យទៅណាទៀតក៏ឈប់ឲ្យទៅក៏ដល់និយាយដើមរហូតមនុស្សនេះគឺមនុស្សអាត្មានិយមកពូលអាក្រក់មែនទេអញ្ចឹងបើអាត្មានិយាយអញ្ចឹងហើយអ្នកណាប៉ះពាល់អីអានឹងគិតសារឡើងវិញវត្តមានអីតោះជាមួយយើងមនុស្សទេតើដែលតោះជាមួយយើងមែនឬមិនមែនវត្តមានតោះមួយយើងទេអញ្ចឹងអ្នកក្បត់មុនគេគឺយើងនឹងឯងយើងក្បត់មនសិការខ្លួនឯងដែលយើងបង្កើតវត្តជាដំបូងយើងក្បត់វត្តដែលយើងធ្លាប់ស្រឡាញ់យល់អត់យើងបាននាំព្រះយុត្តដាក់នឹងថ្វាយបង្គំទីផុតយើងក្បត់ពីព្រះទៀតតែបើញាតិញោមមិនមានទូនាទីក្នុងវត្តថែរក្សាវត្តញាតិញោមសេរីភាពចោញាតិញោមពេញចិត្តវត្តណាទៅវត្តនឹងលែងពេញចិត្តវត្តណាឈប់ទៅវាជារឿងមនុស្សសាមញ្ញធម្មតាតែអាត្មានិយាយនេះគឺនិយាយអ្នកមានទូនាទីណាអ្នកមានទូនាទីដែលធ្លាប់ស្ម័គ្រចិត្តថាកសាងវត្តនឹងឲ្យបានគ្រាន់តែថ្ងៃណាមួយគេមិនអោយកិត្តិយសគេមិនអោយធ្វើប្រធានទៀតអីចឹងទៅងល់ឈប់ថាអញ្ចឹងទៅនឹងយើងមិនស្រឡាញ់វត្តទេយើងស្រឡាញ់ទូនាទីយើងស្រឡាញ់អំណាចជួនកាលអ្នកខ្លះចង់កាន់តលុយមិនស្រឡាញ់វត្តទេណាមែនទេណាដល់ពេលគេឈប់ឲ្យកាន់លុយអូឈប់ធ្វើឈប់អីសុទ្ធតែគាត់ណាស្រឡាញ់វត្តមិនស្រឡាញ់វត្តទេគាត់ស្រឡាញ់តែណៃណាងាយយល់ទេនិយាយចឹងយល់ថាម៉េចយល់ថាចុះឯងហ្នឹងហើយនឹងអាកិលេសវាមានធម្មតាប៉ុន្តែយើងគិតទៅណាគិតពិចារណាទោះបីជាយើងខឹងផ្ទាល់ខ្លួនក៏ដោយកុំអោយអាការខឹងរបស់យើងនឹងខូចសទ្ធាពុទ្ធបរិស័ទគឺធ្វើម៉េចកុំអោយមានព្យាបាទថាអោយវត្តនឹងកំរិចចម្រើនអត់ពីអញទៅអោយវាវិនិច្ឆ័យកុំអោយមានគំនិតនឹងណាគិតចុះនៅក្នុងខ្លួនអោយវាគិតចុះអោយវានៅម៉េចម៉េចប៉ុន្តែកាលណាយើងធ្វើអញ្ចឹងយើងបាបច្រើនណាស់បាបទី1យើងឈប់ផ្ទះខ្លះយើងលែងបានបន់បាបទី2ហាមគេបាបទី3ទួតទីហោថាគេចង់យកចង្ហាន់ទៅប្រគេនលោកវត្តនឹងយើងហាមគេមិនអោយទៅទេទី1ហាមបន់គេបាប1ទី2ហាមលោកអត់អោយបានឆានបាយបាបទី3ទួត
នៅពេលដែលយើងធ្វើហើយអ្នកខ្លះធ្វើវត្តមួយជីវិតញញោមធ្វើ4 10 20ឆ្នាំដល់ខឹងតិចគាត់ឈប់មកសួរថាមានគុណសម្បត្តិអីអាខំពីមុនមកនោះដល់ឈប់ទៅខឹងទៅវត្តហ្នឹងហើយទៅនិយាយនៅវត្តគេផ្សេងស្មានតែគេថាល្អហើយស្មានតែអ្នកដតីគេហ៊ានទទួលយើងឲ្យទៅធ្វើប្រធានគេទៀតឯងនឹងនិយាយដើមគ្នាឯងអញ្ចឹងនោះគេសង្កល់ថាយើងជាមនុស្សក្បត់មិត្តបាត់ទៅហើយមែនអត់មែនចុះពីមុនខែងយើងល្អល្អើនគ្នាណាស់ដល់ពេលយើងតោះគ្នាយើងពីទៅនិយាយពីវត្តយើងប្រាប់វត្តមួយទៀតព្រោះវាចេះថាគេក៏មិនហ៊ានឲ្យយើងទៅកាន់លុយនឹងទៀតដែរគឺខ្លាចយើងអញ្ចឹងទៀតណាយល់អត់ហ្នឹងហើយអញ្ចឹងសូមឲ្យញាតិញោមនឹងមានគុណសម្បត្តិរហូតអ្នកធ្វើវត្តទាំងអស់ណាសូមឲ្យមានគុណសម្បត្តិរហូតតោះចិត្តអីបន្តិចបន្តួចទោះបីជាគេផ្លាស់ប្ដូរអីអីចឹងទៅយើងនៅតែជាចាស់ព្រឹទ្ធាចារ្យហ្នឹងទៅណាហ្នឹងហើយនៅតែមកវត្តសុំសិលចឹងទៅមើលមានណាចេះធ្វើអីយើងគាត់ដាក់ទៅរយៈថាអូឥឡូវគេឲ្យខ្ញុំទៅនេះខ្ញុំគាត់ទៅសុំសិលខ្ញុំទៅស្ដាប់ធ្វើជួយបោះជួយនេះក្មេងៗធ្វើការក្រោយអីជួយប្រាប់ជួយប្រងចឹងទៅគ្មានណាទៅចោលយើងកើតណាគេចោលយើងដល់យើងលួចលុយវត្តអីយ៉ាប់ពេកអាហ្នឹងបានយ៉ាប់ណោះមែនទេយល់យល់ថាម៉េចហ្នឹងហើយចឹងបានថាបើយើងខឹងគ្នាហើយទៅនិយាយឯណេះឯណោះມັນល្អទេសត្រូវមើលងាយញញឹមណាគេមើលងាយទាំងយើងជួនកាលពេលដែលយើងនិយាយដើមពីវត្តយើងទៅប្រាប់គេហ្នឹងគេអង្គុយស្ដាប់មែនប៉ុន្តែពេលហ្នឹងគេមិនហ៊ានថាឲ្យយើងឯងដល់ពេលក្រោយក្នុងមើលវាបានប្រហែលខ្យល់វានោះវាដល់និយាយដើមគ្នាវាបាត់ហើយយើងសំដែងពីមនុស្សມັນល្អយើងជាមនុស្សក្បត់មិត្តយើងជាមនុស្សអាក្រក់និយាយដើមគ្នាឯងឃើញអត់យល់ទេចង់ដឹងនឿអាក្រក់ឯងស្គាល់នឿអាក្រក់អត់តែខ្លួនឯងដល់និយាយដើមគ្នាឯងហ្នឹងណាមនុស្សអាក្រក់ណាស់មនុស្សហ្នឹងមនុស្សនឹងក្បត់មិត្តខ្លួនឯងហ្នឹងមកណាយល់អត់ចង់ហួរឯងហួរតែខ្លួនឯងហ្នឹងទៅឲ្យឃើញយល់ហ្នឹងហើយហើយចាប់ឲ្យបានហើយយកមកឲ្យអាត្មាហ្នឹងកុំទៅតាមចាប់អ្នកណាចាប់តែខ្លួនឯងទៅហ្នឹងចឹងប៉ុណ្ណឹងចុះណាហើយសូមឲ្យប្រើពាក្យធម្មតាថាសុំប្រសិទ្ធពរជ័យប៉ុន្តែអាត្មាវាប្រសិទ្ធពរអីមិនបានទេគ្រាន់តែថាសុំឲ្យការតាំងចិត្តរបស់ញាតិញោមដែលបង្កើតវត្តកន្លែងហ្នឹងទស្សនភាពល្អដីធំមិនពិបាកដូចអាត្មាអាត្មាដំបូងដីមានមហត្តាយើងពិបាកទិញមកបាន6ហត្តាហ្នឹងអូហូរលុយមិនហើយមិនទៅហូរអីទេប៉ុន្តែត្រៀមចាំមើលណាជួយវាយូរតែនេះមិនបាច់រលុយទិញទេនេះនឹងរកតែកម្លាំងថែរក្សាដាក់ផ្សំឲ្យបានច្រើនបន្តិចចឹងទៅបើកើតការរៀនសូត្រទៅថ្ងៃក្រោយទៅល្អហើយណាសូមឲ្យបានល្អចុះអាត្មាសូមអនុមោទនាសេចក្តីប្រឹងប្រែងកន្លែងឆ្ងាយតាច់សញ្ញាប៉ុន្តែក្រឹងថារៀបចំល្អទៅក៏គួរជាទីជ្រះថ្លាគូស្ដើមដែលខ្ញុំកណាបានកសាងធម្មចិត្តដែលនឹងសម្រាប់ដាក់ពធត្រៃវិដកអត្ថកថាប្រសូតអត្ថកថាអត្ថកថាវិន័យហើយនឹងអត្ថកថាអតិធម៌ដូច្នេះនឹងខ្ញុំកណានឹងចង់មានកម្រិតថាថែរសាត្រៃវិដកនឹងដើម្បីចែកជូនពុទ្ធបរិស័ទដើម្បីអានរៀនសូត្រខ្ញុំបីតាឲ្យមានត្រូវការខ្ចីចង់មើលចង់ដឹងឲ្យស្គាល់អំពីពុទ្ធវចនៈដើម្បីត្រួតត្រងពុទ្ធសាសនាព្រះអង្គបានខំធ្វើកសាងមកនឹងតាំងពីលោកតាអាចារ្យរហូតដល់កណាហើយនឹងប្រសងហោហែមកនឹងបានដូចនេះអាជាកសលផលបុណ្យទាំងអស់នេះសូមចែកជូនប្រគេនដល់ព្រះអង្គដែលបានឆ្លងហើយនឹង
អលោកតាលោកយាយដែលអញ្ជើញមកទាំងអស់ខ្ញុំសូមបានអានសងស្មើស្មើគ្នាព្រះអង្គនឹងសូមអនុមោទនាសាធុលើតិចមើលសាធុតិចតិចបងប្រជាបតិចវិញណាសូមអនុមោទនាយ៉ាងសង្ឃពីនសមត្តាធัวទេសនាក៏សន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំងនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធរតនំធម្មរតនំសង្ឃរតនំនិមាមិសូមនមស្ការថ្វាយបង្គំចំពោះគុណកែវទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពសក្ការទាំងពួងសូមធ្វើនៅសេចក្តីរាប់អានចំពោះអ្នកដែលមានអាយុគ្រប់ដល់អង្គដែលគង់នៅនាគេហដ្ឋានគុណមរណពោញាតិញោមពុទ្ធបរិស័ទសាធុសាប្រងប្រុសស្រីគ្រប់គ្នាជាពិសេសមានលោកអ្នកម្ចាស់ដើមទៀនដូចជាលោកគង់សំបូរអ្នកស្រីកែមធេរីនីអ្នកស្រីជេងចន្ទធនធ្វើជាភរិយានៃសពលោកគង់សម្បត្តិដោយតែបានអានឈ្មោះរួចម្ដងហើយកាលពីថ្ងៃដែលគាត់ទៅតែនឹងស្លាប់ទាំងអស់គ្នាជាក្រុមគ្រួសារនៃលោកគង់សម្បត្តិជាសាច់ញាតិបងប្អូនរួមទាំងញាតិភូមិផងរបងជាមួយបានរៀបចំធ្វើនៅបុណ្យគម្រប់ខួប7ថ្ងៃជាតក្កណានុពទានឧទ្ទិសកុសលជាចំណែកបុណ្យចំពោះលោកបាសគង់សម្បត្តិដែលបានចែកឋានទៅនៅក្នុងជនមាយុ59ឆ្នាំដោយរោគាពាធកាលពីថ្ងៃគាត់ទៅតែចែកឋានទៅខ្ញុំព្រះករុណាអាត្មាធៀបបានសំដែងជាពធទេសនាម្ដងរួចមកហើយឥឡូវនេះជាលើកទី2ក្នុងថ្ងៃព្រះទី7បុណ្យ7ថ្ងៃអញ្ចឹងថ្ងៃនេះគឺថ្ងៃអាទិត្យទី9ខែធ្នូឆ្នាំ2012ត្រូវនឹងថ្ងៃ11រោចខែកដិកឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556កម្មវិធីបុណ្យប្រពធ្វើនៅម៉ោង3រសៀលជួបជុំពុទ្ធបរិស័ទនមស្ការប្រតនត្រៃសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្ត
ម៉ោង4នេះខ្ញុំព្រះករុណាអាត្មាភាពបានទទួលការនិមន្តពីម្ចាស់ទានប្រធានបុណ្យដើម្បីបានសម្ដែងនៅធម្មកថាតាមការគូនេះជាកម្មវិធីថ្ងៃល្ងាចនៅបន្តទៅពេលព្រឹកស្អែកថ្ងៃច័ន្ទទី10ខែធ្នូឆ្នាំ2012ត្រូវនឹងថ្ងៃ12រោចខែឆ្នាំដដែលម៉ោង7ពេលព្រឹកប្រគេនលោកគ្រូប្រសង់ថ្ងៃត្រង់វេផតតាប្រគេនប្រសង់ទៅបងកសលជាកិច្ចបញ្ចប់កម្មពិធីបុណ្យបាទកាលពីថ្ងៃដែលគាត់ទៅតលាចាក់ទៅតាមប្រចាំបានមកខ្ញុំបកកណ្ដាអាត្មាភាពសំដែងអំពីជីវិតដែលចេះតែវិវត្តទៅវិវត្តទៅវិវត្តទៅតាមការកើតនិងការរលត់ទៅតាមទំនៀមរបស់សង្ខារធម៌ដែលមានការប្រែប្រួលពាក្យថា